សមាជិកសភីអឺរ៉ុបភ្នាក់ងារចារានលុះលបការពីថ្ងៃប្រហោះបានបោះឆ្នោតសម្ដែងលឺញាត់មួយដោយបង្ហាញក្តីព្រួយបារម្ភអំពីការបន្តបង្ក្រាបនយោបាយនៅកម្ពុជាហើយបានជំរុញឲ្យគណៈកម្មការអឺរ៉ុបត្រៀមខ្លួនក្នុងការដកឋានៈប្រព័ន្ធអនុគ្រោះពន្ធ EBA ទាំងស្រុងប្រសិនបើការបោះឆ្នោតនេះពេខាងមុខមិនយុទ្ធធ្ងរនេះបើយោងតាមញាត់មួយដែលត្រូវបានអនុម័តដោយសមាជិកសភីអឺរ៉ុប បានចូលរួមប្រជុំក្នុងនោះ526សម្លេងរបស់ឆ្នាំត្រួត5សម្លេងប្រឆាំងនិង63សម្លេងអនុប្រវៀតញត្តិនេះត្រូវបានរៀបចំដោយសមាជិកសភាអឺរ៉ុបមួយចំនួនដែលបារម្ភអំពីការបន្តបង្រ្កាបលើគណៈបកនយោបាយប្រឆាំងនិងសកម្មជនសិទ្ធិមនុស្សនៅកម្ពុជាសេចក្តីថ្លែងការណ៍មួយដែលបង្ខំលើកេហៈទំព័ររបស់សភាអឺរ៉ុបឲ្យដឹងថាសមាជិកសភាអឺរ៉ុបបានបង្ហាញក្តីព្រួយបារម្ភយ៉ាងខ្លាំង ទៅលើការដារថយក្រោយនៃសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជានៅមុនការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងខែមិថុនាឆ្នាំ2022និងការបោះឆ្នោតថ្នាក់ជាតិនៅឆ្នាំ2023ពួកគេក៏បារម្ភយ៉ាងខ្លាំងអំពីការបន្តតាមដានសកម្មភាពអនឡាញនិងការគំរាមកំហែងលើការបញ្ចេញមតិដោយសេរីនិងសិទ្ធិឯកជនភាព គ께អំព <lime fate> <transum> mm ាវនាវឲ so so ្យគណៈកម្មការតាមដានលើការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខយ៉ាងយកចិត្តទុកដាក់សក្តិថ្លែងការបញ្ជាក់ក្នុងន័យដើមថាសមាជិកសភាអឺរ៉ុបនិយាយថាគណៈកម្មការអឺរ៉ុបគួរតែត្រៀមខ្លួនក្នុងការប្រើប្រាស់ក្របមនយោបាយទាំងអស់ដែលមានរួមមានការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ទាំងស្រុងតាមដងនិងទនកម្មផ្សេងទៀតប្រសិនបើអ្នកតាមដានការបោះឆ្នោត រដ្ឋឃើញផតានៃការបោះឆ្នោតមិនយុត្តិធម៌ញ៉ាត់នោះមានរៀបរាប់ករណីជាច្រើនក្នុងការបង្រ្កាបបកប្រឆាំងក្នុងប្រទេសកម្ពុជានិងការធ្វើទុកបុកម្នេញសកម្មជនការពីសិទ្ធិមនុស្សប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមពួកគេក៏បានអំពាវនាវជាថ្មីឲ្យទម្លាក់ចោលការចោទប្រកាន់ជាបន្តលើលោកកឹមសុខាលោកសំរង្ស៊ីអ្នកស្រីមូសុខហួរនិងមន្ត្រីបកប្រឆាំងផ្សេងទៀត ពួកគេក៏បានអំពាវនាវជាថ្មីឲ្យមានការដាក់តวนកម្មក្រុមមុខសញ្ញានិងជំរុញឲ្យក្រុមប្រឹក្សាអនុម័តនៅវិធានការរឹតបន្តឹងរួមមានបំរាមការធ្វើដំណើរការបង្កកទ្រព្យសម្បត្តិជាដើមពួកគេអំពាវនាវដល់គណៈកម្មការអឺរ៉ុបតាមດ້ານការគាំទ្រជំនួយធ្វីភីកីទាំងអស់ទៅកម្មរដ្ឋាភិបាលកម្ពុជាឲ្យធានាថាការគាំទ្រធ្វីភីកីទៅកាន់អង្គការសង្គមស៊ីវិលនិងប្រជាឆាំងវិញ កាលពីខែសីហាឆ្នាំ2020សហភាពអឺរ៉ុបបានសម្្រេចកាត់ផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធក្របមុខទំនេញលើកលែងសិភាវុតឬ EBA ចំនួន20%ពីកម្ពុជាដែលបះពាល់ដល់ការនាំចេញសម្ភារៈពាណិជ្ជកម្មទៅកាន់ប្រទេសនៅអឺរ៉ុបការដកប្រព័ន្ធអនុគ្រោះពន្ធ EBA មួយផ្នែកនេះកើតឡើងបន្ទាប់ពីសហភាពអឺរ៉ុបរកឃើញការរំលោភសិទ្ធិមនុស្សធនធ្ងរជាប្រព័ន្ធនិងការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាកាលពីថ្ងៃប្រហែល សហភាពអឺរ៉ុបក៏បានជំរុញឲ្យគណៈកម្មការអឺរ៉ុបវាយតម្លៃពីផលប៉ះពាល់នៃការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ដោយផ្នែកនេះផងដែរលោកសុកអេសានអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាបានចាត់ទុកការបោះឆ្នោតរបស់សហភាពអឺរ៉ុបជាការលំអៀងផ្នែកនយោបាយមួយលោកបន្តបន្ថែមថាការលើកឡើងនោះมันបានឆ្លុះបញ្ចាំងស្ថានភាពពិតនៅប្រទេសកម្ពុជាឡើយ លោកជំរាបលោកការកោះឆោកស្រឡាញ់បែបណារបស់ជុំបរតីវាជាការលុបៀងខាងនយោបាយគាត់ជឿតមកខាងយើងបានឲ្យអង្គការសង្គមជាមួយមួយចំនួន4ប្រខែមកពីនោះលោកមូននិឃឧបត្ថម្ភពីខាងងងោជំរឹគាត់ត្រូវជឿគុំជុំបករបស់គុំជុំបកគាត់ថាមិនយត់ជឿតាមនឹងលោកសំនារស៊ីមេដឹកនាំប្រជាប្រឆាំងបានបង្ហោះសារនៅលើ Facebook របស់លោកនៅថ្ងៃសបថាការអនុម័តញត្តិនេះ បន្ទាប់ពីគណៈប្រតិភូគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកលោកផ្ដាល់បានទៅធ្វើទស្សនកិច្ចនៅទីក្រុងប្រ៊ុចសែលប្រទេសបែលហ្សិកកាលពីថ្ងៃទី20ដល់21ខែមេសាឆ្នាំ2022ដើម្បីទៅជួបអ្នកមុខអ្នកកាក្នុងស្ថាប័នសហភាពអឺរ៉ុបមួយចំនួនលោកបានចែកក្នុងនៃដើមថាញាតិរបស់សហភាពអឺរ៉ុបនេះជំរុញឲ្យសហភាពអឺរ៉ុបទាំងមូល មានប្រទេស27ជាសមាជិកដាក់សម្ពាធកាន់តែខ្លាំងមកលើរបបលោកហ៊ុនសែនដើម្បីជំរុញឲ្យលទ្ធិប្រជាធិបតេយ្យដំណើរការឡើងវិញនៅកម្ពុជាដោយមានគណៈបកសង្គ្រោះជាតិចូលរួមយាសកម្មលោកអមសំអាតនាយករងទទួលបន្ទុកកម្មវិធីឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូមានប្រសាសន៍ថាសង្គមស៊ីវិលនៅតែមានការប្រួយបារម្ភ លើការដក EBA ទាំងស្រុងដោយសារមានការធ្វើឲ្យប្រសើរឡើងនៃស្ថានភាពប្រជាធិបតេយ្យនិងសិទ្ធិមនុស្សលោកបានតតថាសង្គមស៊ីវិលចង់ឃើញស្ថានភាពមួយដែលមានការលើកកម្ពស់សេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋការគោរពសិទ្ធិនិងដោះស្រាយបញ្ហានៃការរំលោភសិទ្ធិមនុស្ស